បាទសូមគោរពជម្រាបសួរប្រិយសង្គម YouTube ទាំងអស់គ្នាកម្មកាន់ឆ្នែលរបស់យើងខ្ញុំដោយក្តីស្រឡាញ់ផងដែរទេសនាជាមួយនឹងព័ត៌មានប្រាសិល្បៈរូបឪពុកឯណាបានអ៊ីនសុភិននាំកូនស្រីភិនសដាលីដើរលេងនៅក្រៅប្រទេសរហូតដែលនេះគឺជាហេតុផលមួយសម្រាប់លោកឪពុកដែលនាំកូនស្រីទៅលំហែអារម្មណ៍នៅឯក្រៅប្រទេសដោយពេលថ្មីៗនេះគឺលឺថាលោកចម្រុងកំពុងតែមានត្រាក់ដងជាមួយនឹងបាទមនុស្សស្រីដទៃទៀតហើយចឹងកុំឲ្យបាននាងភិនសុលីបាក់កិតច្រើនលោកក៏សម្រេចចិត្តនាំកូនស្រីទៅដើរលេងនៅក្រៅប្រទេសទេសនាព័ត៌មានដូចតទៅបាននិយាយពីលោកអ៊ីនសុភិនប្រិមិត្តប្រកាសជាស្គាល់ថាលោកជាឪពុករបស់តារាសម្ដែងវ័យក្មេងដែលមានមិត្តជីវវ័យជាច្រើនបានគាំទ្រឬរូបនាងនោះគឺនាងភិនសិលដាលីជាមិនខានត្រូវការផលិតកម្មមហាហង្សលោកអ៊ីនសុភិនរូបនេះបានធ្វើរឿងល្អៗសម្រាប់កូនស្រីរបស់ខ្លួនជាច្រើនមិនថាទោះបីជាស្ថានភាពបែបណានោះទេលោកអ៊ីនសុភិនតែងតែលើកទឹកចិត្តនាងរហូតជាស្ដែងការពីព្រឹកមិញនេះលោកបានដឹកដៃនាងភិនសូដាលីដែលត្រូវជាកូនស្រីរបស់លោកឡើងយន្តហោះទៅដើរលេងនៅឯក្រៅប្រទេសដែលនៅក្នុងនោះគេសង្កេតឃើញថាអ្នកនាងភិនសូដាលីតែងខ្លួនពិតជាស្រស់ស្អាតមែនទែនដោយទង្វើល្អៗរបស់លោកអិនបាសុភិនធ្វើឲ្យតែខែផលិតកម្មមហាហង្សរូបនេះមានការកោតសរសើរពីសំណាក់មហាជនជាច្រើននេះពេលបច្ចុប្បន្ននេះយ៉ាងណាមិញលោកមិនបានបញ្ជាក់ថាដំណើរកំសាន្តលើកនេះទៅកាន់ប្រទេសណានោះទេបើចឹងលោកបាទអិនសុភិនគឺគាត់មិនទាន់បានបញ្ជាក់ថាតើលោកនាំកូនស្រីដល់ស្រស់ស្អាតមួយដួងនេះទៅលេងនៅក្នុងប្រទេសណានោះទេដោយលោកបានបង្ហោះចែកជូនដល់ប្រិយមិត្តអ្នកអកូនត្រូនឹងស្រឡាញ់បាទឪកូនមកទាំងពីរអ្នកផងដែរហើយការដំណើរកំសាន្តនេះក៏មិនបញ្ជាក់ថាគាត់បាននាំកូនស្រីទៅដើរលេងនៅឯណាបាទទៅប៉ុន្មានថ្ងៃហើយក៏មិនទាន់បាទឃើញមកចៅជាទីស្រឡាញ់ផងដែរបាទទាំងឃើញតែពីរអ្នកទេបាទរូបភាពដែលបញ្ជាក់អំពីបាសនាញញឹមទៅកាន់អ្នកគ្រប់ត្រូលនៅពេលដែលពួកគាត់ទាំងពីរឡើងលើប្រលានយន្តហោះហើយក៏បានធ្វើការថតរូបសេលហ្វីជាមួយគ្នាយ៉ាងមានផ្ទៃមុខញញឹមផងដែរបាទចឹងនេះគឺជាបាទរូបថតបាទឪពុកនិងនាងភិនសរលីផងដែរបាទចឹងបាទនាំកូនត្រីបាទដើរលេងដើម្បីបំបត្តិបាទការឈឺចាប់ក៏ដូចជាលំហែអារម្មណ៍បាទចឹងនេះគឺជាហេតុផលមួយសម្រាប់លោកឪពុកដែលធ្វើឲ្យទស្សនិកជនគឺមានបាទការកោតសរសើរចំពោះលោកឪពុកខ្លាំងមែនទែនបាទចឹងឈៀតពេលទំនេរគឺបាននាំកូនត្រីបាទទៅដើរលេងបាទរំភើយបាទជាមួយនឹងការមិនបាក់ស្ដាយលុយនោះទេបាទជាថកែបាទផលិតកម្មមហាហង្សហើយបាទចឹងមិនខ្វះទេបាទបាទចឹងនេះគឺជាកូនស្រីដ៏រូបស្រស់ស្អាតមែនទែនបាទចឹងពិតជាទទួលបានការគាំទ្រលើបណ្ដាញសង្គម YouTube ក៏ដូចជាបាទ Facebook ខ្លាំងមែនទែនជាមួយនឹងនាងភិនសុលីបាទចឹងព័ត៌មានតារាសិល្បៈពេលនេះខ្ញុំសូមបញ្ចប់ត្រឹមនេះទេអាស្រាជាមួយនឹងព័ត៌មានថ្មីមួយទៀតបាទព័ត៌មានថ្មីនេះតកតងជាមួយនឹងលោកណូប៉ាយ៉ារ៉ិនប្រាប់ដល់មហាជនឲ្យមានការប្រុងប្រយ័ត្នបន្ទាប់ពីឃើញវីដេអូបរោះ2នាក់ត្រូវបានហូបគួចទម្លាក់ពីលើភ្នំស្លាប់បាត់បង់ជីវិតអញ្ចឹងប្រិមិត្តគ្រូជាអ្នកដែលស្រឡាញ់លោកណូបាប៉ាយ៉ារ៉ិនបាទគ្រប់គ្រងលោកគឺលោកបានសម្ដែងនៃការបាទចូលរួមសោកស្ដាយជាមួយនឹងបរិភពនេះដែលគាត់បានទៅដើរលេងបាទនៅលើអាជ្រោះភ្នំហើយក៏បានបាទត្រូវបានទឹកគួចបាទគឺទម្លាក់ពីលើភ្នំស្លាប់បាត់បង់ជីវិតបាទជាងយើងទៅទេសនាបាទជាមួយនឹងព័ត៌មានតារាសិល្បៈបន្តិចកាលពីថ្មីៗនេះមានហេតុការណ៍មួយដ៏រន្ធត់បានកើតឡើងដោយមានមនុស្ស2នាក់
ban sla bat bong chivot do sa tae tuk ho kuu tum lea pi chrolong phnom dai mneak chi mantrei ponda ning mneak tiet chi mechas tob khana dai hat ka muoy ni ban kat lang neu romri than tuk chruh chriu lu phnom aural neu knong khom ba khpong srok aural khaet kampong speu ដោយ សភា បាទ តក់ slot និង រន្ធត់ ត្រា ចម្រៀង ប្រចាំ ផលិតកម្ម ហង មាស លោក នំ ប៉ា យ៉ារិត បាន ធ្វើ ការ ចែកចាយ វីដេអូ ដល់ គ្រូ ឲ្យ រន្ធត់ មួយ នោះ ព្រម ជាមួយ នឹង ការ សរសេរ សារ ដាស់ តឿន ដល់ មហាជន ត្រូវ មាន ការ ប្រុង ប្រយ័ត្ន ឲ្យ ខ្ពស់ បំផុត លោក នំ ប៉ា យ៉ារិត បាន និយាយ ថា សូម បង ប្អូន ប្រជា ពលរដ្ឋ គ្រប់ គ្រប់ រូប មិនតែបង្កើនការប្រុងប្រយ័ត្នក្នុងដំណើរកំសាន្តយើងបងចង់ទៅសុបាយក៏មិនមានអ្នកណាដឹងមុនពីហេតុការណ៍ដែលអាចកាត់ឡើងភ្លាមៗដែរប៉ុន្តែប្រសិនបើសភាពការណ៍មិនល្អទេដូចជាក្នុងវីដេអូនេះជាឧទាហរណ៍គូតែកុំចោះទឹកហើយប្រសិនបើអាចត្រូវតែបញ្ឈប់ដំណើរកំសាន្តភ្លាមៗហើយវិលត្រឡប់មកផ្ទះភ្លាម ឬផ្ដោះផ្លាស់ប្ដូរទីតាំងកំសាន្តថ្មីផ្សេងទៀតគុំស្ដាយពេលមកគុំតស៊ូជាមួយនឹងហេតុការណ៍ដែលយើងមើលមិនឃើញទើបសបាយមិនខ្លាចទៅជាទុកព្រោះពេលវេលាសបាយវាដិតដាមឆាប់បាត់ជាងពេលវេលាទុកសោកបានគឺជាបាទដែលសាររបស់លោកណប់ប៉ាយ៉ារ៉េតដែលធ្វើឲ្យតេតសេងជន គឺយល់ពីសន្តានចិត្តបាទល្អសម្រាប់លោកផងដែរបើទោះបីជាការហេតុការណ៍ដ៏អាក្រក់នៅពេលដែលយើងកំពុងតែលេងនៅបាទជ្រោះលើភ្នំហ្នឹងបាទយើងត្រូវតែបញ្ឈប់វាបាទជាមុនដើម្បីកុំឲ្យមានបញ្ហាគឺធ្វើឲ្យពួកបាទធ្វើឲ្យអ្នកដំណើរប្រជាពលរដ្ឋគឺបាត់បង់ជីវិតបាទលោកបន្តថាសូមជ្រើសរើសតំបន់រមណីយដ្ឋានដែលមានផាសុកភាពនិងសុវត្ថិភាពព្រោះជាស្ដែង ដោយនៅក្នុងវីដេអូនេះបាទទោះជាព្យាយាមជួយសង្គ្រោះក៏ពិបាកនឹងរកវិធីដោយទឹកហូរគួចខ្លាំងខ្វះសម្ភារៈខ្វះអ្នកមានបទពិសោធន៍មកជួយចឹងហើយពិបាកនឹងរកមនុស្សដែលលះបង់ជីវិតប្រថុយប្រថានទៅជួយណាបាទសូមចូលរួមលើកទឹកដល់គ្រូសាដែលបាត់បង់សមាជិកបាទជាទីស្រឡាញ់ផងដែរបាទចឹងបាទចែកដល់ហើយគឺលោកណប់បញ្ញរិតបានទៅខេត្តកំពង់ស្ពឺទាំងអស់គ្នា រូបភាពនេះគឺគាត់បានថតនៅបាទប្រាសាទផងដែរបាទនេះគឺជាសាររបស់លោកណប់ប៉ាយ៉ារិតទាំងអស់គ្នាបាទចឹងគាត់បានសរសេរបង្ហោះនៅលើបណ្ដាញសង្គមបាទគឺ Facebook ផងដែរបាទចឹងគាត់សរសេរឲ្យផុសទៀតបាទចឹងសូមគាត់បានថតរូបបាទវីដេអូនេះបាទដើម្បីចែកជូនដល់ឪពុកម្ដាយបងប្អូនក៏ដូចជា បាទមិនបត់យកໄວជាពិសេសគឺគាត់ចង់ទៅលេងនៅកន្លែងបាទទឹកដែលមានធ្លាក់បាទពីលើផងដែរហើយធ្វើបាទធ្វើឲ្យគាត់រអិលជើងឬក៏ការទៅលេងទឹកជ្រោះនោះគឺបាទវាគួចបាទគឺបណ្ដាលឲ្យយើងស្លាប់តែម្ដងដោយសារតែយើងមិនសូវប្រសពនឹងការហែលទឹកហើយទីពីរនេះគឺគឺខ្វះសម្ភារៈដូចតែគាត់និយាយហើយបាទការខ្វះសម្ភារៈនេះគឺវាពិបាកខ្លាំងមែនតើបើសិនជាយើងមានសម្ភារៈគ្រប់គ្រាន់ យើងអាចបោះខ្សែឬក៏អាចបោះមានកន្លែងណាដែរយើងអាចបោះទុកបានបាទអញ្ចឹងវាមិនឲ្យមានបញ្ហាគ្រោះថ្នាក់ដល់បាទអាយុជីវិតយើងនោះទេបាទអញ្ចឹងយើងកុំឲ្យខាត់ពេលយូរបាទទៅទស្សនាជាមួយនឹងបាទវីដេអូនេះតើវីដេអូដែលលោកណប់ប៉ៃរ៉េតថតបានតើវាពិតជាគួរឲ្យសោកស្ដាយបាទដល់កម្រិតណាទាំងអស់គ្នាបាទរីករាយទស្សនាដូចតទៅ បាទនេះគឺជារូបភាពដែលគួចបាទបរោះបាទដែលបាទអញ្ចឹងពុតជាមិនគួរទេបាទដោយសារតែទឹកហូរខ្លាំងបាទអញ្ចឹងបានគួចបរោះពីអ្នកបានបាទនេះគឺបានទឹកបាត់ហើយបាទអញ្ចឹងទឹកវានេះពេកបាទបាទនោះគឺជាបាទបរោះពីអ្នកបាទអញ្ចឹងអញ្ចឹងខំទៅជួយបាទជួយមិនបានទេបាទដោយសារទឹកទឹកឡើងខ្លាំងបាទ ជាងការសបាយគឺខ្លាចទៅជាទុកដោយសារតែតែគួចបាទខ្លាំងមែនតែន
បាទពិតជាចូលរួមបាទរំលែកទុកត្រង់របស់ក្រុមគ្រួសារនេះសោះផងដែរអញ្ចឹងទីមួយគឺបាទធ្វើឲ្យគាត់បាទត្រូវទឹកគួចទៅតាមបាទទឹកផងដែរបាទចឹងគួចបាត់ទៅបាទចឹងมันអាចបាទមានមនុស្សណាទៅជួយបានទេដោយសារតែវាបាទបន្ថយវិធានជាមួយនឹងគ្រោះថ្នាក់ខ្លាំងមែនតើបាទចឹងនេះគឺជារូបថតបាទរូបភាពវីដេអូដែលបានថតពិតៗស្ដែងចេញពីកន្លែងកើតបាទកើតហេតុតែម្ដងបាទនៅខេត្តកំពង់ស្ពឺបាទអញ្ចឹងខំបោះខ្សែបាទអញ្ចឹងបោះមិនទាន់បាទអញ្ចឹងទឹកគួចទៅបាត់ហើយបាទអញ្ចឹងនេះគឺជាការលេងបាទលេងសប្បាយខ្លាចទៅជាទុកបាទអញ្ចឹងព័ត៌មានមួយនេះខ្ញុំសូមបញ្ចប់ត្រឹមនេះផងដែរបាទអញ្ចឹងនេះគឺជារូបភាពដែលបញ្ជាក់នៅពេលដែលគាត់បានលងទឹកបាទអញ្ចឹងមិនអាចជួយបានដោយសារតែនៅទីនោះគឺខ្វះសម្ភារៈក៏ដូចជាបាទអ្នកដែរមិនសូវមានបបសតខាងហែកទឹកផងដែរគឺមិនអាចទៅជួយបានលោកបាននោះទេបាទអញ្ចឹងចូលរំលឹកទុកបាទដល់មនុស្សពីរនាក់ដែលបានបាត់បង់ជីវិតនៅក្នុងហេតុការណ៍បាទត្រូវទឹកគួចបាទទម្លាក់ពីលើភ្នំស្លាប់បាត់បង់ជីវិតផងដែរព័ត៌មានតារាសិល្បៈពីនេះខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណសូមជម្រាបលា